ថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបនៃការអ៊ុតខោកាលពីមុនខ្ញុំបានធ្លាប់បង្ហាញពីរបៀបនៃការអ៊ុតអាវម្ដងហើយទៅលើបច្ចេកទេសនៃការបង្ហាញរបស់ខ្ញុំគឺពិតជាអ៊ុតបានស្អាតនិងល្អខ្លាំងមែនតើនិយាយទៅភ្ញៀវដែលមកបោកអ៊ុតខោអាវកន្លែងខ្ញុំមកតែម្ដងគឺនឹងជាប់មកឲ្យមកជារៀងរហូតដែរដោយសារអីទឹកដៃទាំងការបោកសម្អាតរបស់ខ្ញុំក៏ស្អាតហើយជាមួយនឹងទឹកដៃជាមួយនឹងការអ៊ុតក៏ស្អាតដែរហើយថ្ងៃនេះខ្ញុំនឹងមកបញ្ចេញពីស្នៀតពិសេសពិសេសក្នុងការអ៊ុតខោឲ្យបានស្អាតអញ្ចឹងជាដំបូងក៏យើងទាញទៅលើកប៉ៅខោរបស់យើងទាំងខាងក្រោយនិងខាងមុខជាមុនសិន ហើយបន្ទាប់ពីយើងស្រេទៅលើកប៉ៅខោរបស់យើងរួចហើយក៏យើងស្រេទៅលើប្រវែងនៃខោដំបូងឡើងក៏យើងអ៊ុតតែពាក់កណ្ដាលជង្គង់ទៅក្រោមទេយើងអ៊ុតបែងចែកជាពីរគឺផ្នែកទី1ត្រឹមពាក់កណ្ដាលជង្គង់ទៅក្រោមយើងអ៊ុតមកជាហៀងឲ្យឆ្អិនចឹងមកហើយបន្ទាប់មកទៀតយើងទាញមកជាហៀងទៀតយើងអ៊ុតមកជាហៀងទៀតអញ្ចឹងយើងអ៊ុតម្ដងតែមកជាហៀងទេអញ្ចឹងណាដោយសារបើខោរបស់យើងយើងអាចអ៊ុតម្ដងទាំងសងខាងបានទេហើយបន្ទាប់ពីខ្ញុំអ៊ុតខាងលើរួចហើយខ្ញុំក៏ទាញមកអ៊ុតផ្នែកខាងលើតែម្ដង ផ្នែកខាងលើនិងផ្នែកខាងក្រោមក៏យើងអ៊ុតដូចគ្នាយើងអ៊ុតមកជាហៀងរួចហើយយើងក៏អ៊ុតមកជាហៀងទៀតបន្ទាប់ពីយើងអ៊ុតផ្នែកខាងក្រោមទាំងសងខាងទាំងលើទាំងក្រោមហើយយើងក៏ទាញមកអ៊ុតផ្នែកខាងចង្កេះនៃខរបស់យើងផ្នែកខាងលើតែម្ដងហើយយើងអ៊ុតរុញវាសពឲ្យស្មើមកឲ្យរលោងស្អាតមកបន្ទាប់ពីយើងអ៊ុតបានរលោងស្អាតហើយយើងអាចត្រឡប់ទៅអ៊ុតផ្នែកខាងក្រោមនៃខចង្កេះរបស់យើងម្ដងទៀតអញ្ចឹងយើងអ៊ុតបែបនេះ ទៅមកទៅមកមកយើងមានពីរវគ្គឥឡូវយើងអ៊ុតមកវគ្គខាងលើនឹងហើយយើងអ៊ុតមកវគ្គខាងមុខនឹងទៀតយើងអ៊ុតធ្វើម៉េចឲ្យសាច់កណាត់យើងឆ្អិនល្អស្អាតនិងរលោងហើយជាប់ភ្លីបានយូរឥឡូវយើងអ៊ុតហើយបានមួយចំហៀងហើយយើងក៏ត្រឡប់ខោរបស់យើងទៅផ្នែកមួយចំហៀងទៀតយើងធ្វើដូចមុនដដែលយើងអ៊ុតផ្នែកមួយចំហៀងនឹងឲ្យរួចហើយយើងត្រឡប់ទៅមួយចំហៀងទៀតហើយកន្លែងនេះយើងក៏អាចអ៊ុតគូតនៃផ្នែកខាងលើនៃខោរបស់យើងបានហើយផ្នែកខាងមុខនៃខោរបស់យើង បានដូចគ្នាបន្ទាប់ពីយើងអ៊ុតនៅខាងក្រោមស្អាតហើយយើងក៏ត្រឡប់មកអ៊ុតនៅផ្នែកខាងលើអ៊ុតឲ្យរលោងឲ្យស្អាតមកដាក់មកចំហៀង20ជុំមកហើយមកចំហៀងទៀត30ជុំមកដើម្បីឲ្យកាន់តែរលោងស្អាតអញ្ចឹងណា OK ដូចមុនដដែលបន្ទាប់ពីយើងអ៊ុតនៅខាងក្រោមនៃពាក់កណ្ដាលនៃជង្គង់ទៅក្រោមស្អាតហើយយើងក៏អ៊ុតមកផ្នែកខាងលើហើយពេលយើងស្ទាបឃើញថាស្អាតហើយយើងក៏អាចបត់ហើយយើងទុកខោយើងបាន។